លោកអេរ៉េតិនហេកបានរៀបរៀងការចាក់ចេញរបស់ខ្សែការពារ Harry Maguire ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official គ្រូបង្វឹកក្រុម Manchester United លោកអេរ៉េតិនហេកបានរៀបរៀង Maguire ពីការផ្ទេរទៅកាន់ក្លឹប Inter Milan ក្នុងលក្ខខណ្ឌខ្ចីជើងបើទោះបីជាបានដាក់គុណក្នុងអាជីពទេក្លាកោ6នាក់មុនទីផ្សាររដូវក្លាកោរដូវក្តៅក្តោយក្លាកោវ័យ29ឆ្នាំរូបនេះត្រូវបានទទួលការចាប់អារម្មណ៍ពីក្លឹបយក្សស៊េរីអេកាលពីខែមករាបន្ទាប់ពីបានធ្លាក់ចេញពីការពេញចិត្តនៅ Old Trafford មួយនឹងថា Maguire បានចាប់ដើមការប្រកួត Premier League ត្រឹម4ដងប៉ុណ្ណោះនៅរដូវកាលនេះដូច្នេះហើយទៅបានជាគាត់មានការស្វាគមន៍យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្តូរទៅកាន់ក្រុម Inter ឬ West Ham ដែលជាគូប្រជែងគ្នាប៉ុន្តែលោកទាំងនេះបានដកក្លាកោពីចិត្តអង់គ្លេសរួចនេះចេញពីការទេវិញមិនតែប៉ុណ្ណោះអ្នកធ្វើការទូទៅរបស់ Manchester United បាននិយាយថា Maguire មានឱកាសកាន់តែច្រើនក្នុងការទទួលបានតំណែងរបស់គាត់ឡើងវិញក្នុងជំរើសដំបូងបន្ទាប់ពីគាត់បដិសេធមិនអនុញ្ញាតឲ្យរូកេចាក់ចេញទៅក្លឹបផ្សេង